សមស្ថិតនៅក្លឹបអង្គរមានជ័យខេត្តសៀមរាបយុទ្ធភូមិភាគទី4ប្រិយមិត្តទស្សនិកជនប្រសពស្វាគមន៍និងណែនាំឲ្យស្គាល់កីឡាករបុកគោលក្រហមអ្នកប្រដាល់មកពីទឹកដីកំពូល5ខេត្តសៀមរាបសេកឹមសានគូទី3គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1រតវ័នI'm sorry.
កំសាន្តឈ្នះកីឡាករបង្កើខៀវដោយកីឡាករបង្កើខៀវយកប្រជាសន្លប់ក្នុងទឹកទី1